សូមជម្រាបសួរពុកម៉ែបងប្អូននៅកំពុងតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីជាត្រីអ្នកទេសផលិតផលនេះកថាចំពោះថ្ងៃនេះផងដែរខ្ញុំសូមណែនាំនៅប្រភេទម៉ាស៊ីនបូមទឹកនិងម៉ាស៊ីនបាញ់ថ្នាំកសិកម្មម៉ាកនេះកថាស្រីថ្មីទាំង6ម៉ូដែលចំពោះម៉ូដែលទី3ម៉ាស៊ីនបូមទឹកលេខកូដ NCP25 IRCD ជាប្រភេទម៉ាស៊ីនសាំងសុទ្ធដែលដោយប្រអប់ទាញដែលមានកម្លាំង3សេះទំហំ piston 30mm ល្បឿនចំ3600ចំក្នុង1នាទីទំហំសយោចេញចូល 40mm អាចបូមបានជម្រៅ18ម៉ែត្រនិងកម្លាំងបញ្ជូន5ម៉ែត្រអាចបូមទឹកបានចំនួន15ម៉ែត្រគីបក្នុង1ម៉ោងតផលនេះក៏ថេកយើងក៏មានបន្ថែមទៅលើការធានារយៈពេល6ខែនិង1ឆ្នាំទៅលើគ្រឿងបន្លាស់ទៅតាមប្រភេទផលិតផលនីមួយៗនិងមានការធានារយៈពេល3ឆ្នាំទៅលើសេវាកម្មជួសជុលជាពិសេសយើងមានដៃគូជួសជុលទូទាំង25ខេត្តក្រុងនិងមានភាពងាយស្រួលក្នុងការរកជួលបានទូទាំងប្រទេសកម្ពុជាសូមជួយចុច Subscribe Channel YouTube រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ